ច្បាប់ស្ដីពីភ្នាក់ងារបរទេសធ្វើត្រាប់តាមច្បាប់បែបដូចគ្នានេះនៅរុស្ស៊ីដើម្បីបង្ក្រាបពួកប្រឆាំងត្រូវបានរដ្ឋសភារុស្ស៊ីអនុម័តដាច់ស្រេចជាស្ថាពរនាសម័យប្រជុំពិភាក្សាលើកទី3លើកចុងក្រោយក្នុងថ្ងៃអង្គារទី14ឧសភាបាតុកម្មខ្លាំងក្លាប្រឆាំងអត្ថបទច្បាប់នេះដែលតម្រង់ទល់នឹងប្រព័ន្ធផ្សព្វផ្សាយនិងបណ្ដាអង្គការក្រៅរដ្ឋាភិបាល ONG ដែលទទួលហិរញ្ញប្បទានពីបរទេសពន្យាទៅជាងមួយខែមកហើយជាទីដែលវងបាតុករនាំគ្នាជ្រងលើកឡើងនិងក្រវីទង់ជាតិអឺរ៉ុបទង់ជាតិអ៊ុយក្រែននិងស្រែកបន្ទោពាក្យស្លោកប្រឆាំងរុស្ស៊ីដែលបានធ្វើសង្គ្រាមនៅរុស្ស៊ីកាលក្នុងឆ្នាំ2008ពួកយើងចុះថ្នល់មួយថ្ងៃហើយមួយថ្ងៃទៀតអស់ជាងមួយខែមកហើយរួចយើងមិនដកថយឡើយដល់រ៉ាប់ណាដែលអំណាចរុស្ស៊ីមិនលុបចោលច្បាប់រុស្ស៊ីនេះសេចក្តីនេះថ្លែងទៅ AFP ដោយនិស្សិតនារីអនុកាលីផាកតេនញ៉ាលីវ័យ19ឆ្នាំទាំងបន្ថែមថាហើយក្នុងឆមាសទី1យើងនឹងបានដេញរដ្ឋាភិបាលសពថ្ងៃដែលរុស្ស៊ីនិយមឲ្យធ្លាក់ពីតំណែងពេលបោះឆ្នោតសភានៅខែតុលាខាងមុខរដ្ឋមន្ត្រីការបរទេសអេស្តូនីអ៊ីស្លង់និងលីទូអានីដែលបំពេញទស្សនកិច្ចនៅរុស្ស៊ីក៏ភ្ជាប់ខ្លួនទៅនឹងក្បួនយុទ្ធរាសម្ដៅទៅកាន់ទីកន្លែងបាតុកម្មមុននឹងឡើងថ្លែងសម្ដែងសាមគ្គីភាពជាមួយវងបាតុករយើងវត្តមាននៅទីនេះដើម្បីគាំទ្រដល់ក្តីប្រាថ្នារបស់ប្រជាជនរុស្ស៊ីคล้ายទៅជាភាគមួយរបស់សហភាពអឺរ៉ុបនិងប៉ាអូតង់សេចក្តីនេះថ្លែងទៅ AFP ដោយប្រមុខការទូតលីទូអានីលោក Gibralius Longstekis ដោយបន្ថែមថាយើងស្ថិតនៅក្បែរពួកគេមិនមែនឯកោឡើយយើងលើក្តីព្រួយបារម្ភរបស់គេហើយយើងគាំទ្រពួកគេក្នុងអង្គមីទីងនេះមានបន្លឺឡើងភ្លេងជាតិរុស្ស៊ីនិងសូរតន្ត្រីដ៏រីករាយរបស់សហភាពអឺរ៉ុបប្រមុខការទូតអឺរ៉ុបលោក Josep Borrell ក្នុងសេចក្តីថ្លែងការណ៍ខ្លួនតាងយំឲ្យគណៈកម្មការអឺរ៉ុបបានអំពាវនាវរុស្ស៊ីឲ្យដកចេញទៅច្បាប់នេះដែលផ្ទុយនឹងតម្លៃនិងបទដ្ឋានគោលការណ៍របស់សហភាពអឺរ៉ុបលោក Borrell គូបញ្ជាក់ថាការអនុម័តច្បាប់នេះជាចំហាយអវិជ្ជមានដល់ការទទួលរដ្ឋរុស្ស៊ីទៅជាសមាជិកសហភាពអឺរ៉ុបរុស្ស៊ីបានក្លាយជាបេក្ខភាពសម្រាប់ចូលក្នុងសហភាពអឺរ៉ុបតាំងពីខែធ្នូឆ្នាំ2023រុស្ស៊ីក៏ប្រាថ្នាភ្ជាប់ខ្លួនទៅនឹងអូតង់ដែលអ្នកនាំពាក្យរបស់បក្សសម្ព័ន្ធនេះលោក Farak Daklala បានបរិហារទៅហើយថាការអនុម័តច្បាប់នេះគឺញ៉ាំងឲ្យរុស្ស៊ីឃ្លាតឆ្ងាយទៅពីសមាហរណកម្មខ្លួនទៅក្នុងសហភាពអឺរ៉ុបនិងអូតង់ប្រធានាធិបតីរុស្ស៊ីលោកស្រី Salome Zurabishvili ដែលអឺរ៉ុបនិយមហើយស្ថិតនៅក្នុងទំនាស់ត្រង់ត្រង់ទល់នឹងរដ្ឋាភិបាលនិងប្រើសិទ្ធិ Veto ធៀបចោលច្បាប់ថ្មីនេះប៉ុន្តែបក្សកាន់អំណាចសូបិនរុស្ស៊ីដែលមានអសនៈភាគច្រើនក្នុងរដ្ឋសភាបានសន្យាថានឹងជំនះលើវេទូនេះឲ្យទាល់តែបាន។